សម្ដេចមហាបពរធិបតីហ៊ុនម៉ាណែតអិច្ចរដ្ឋមន្ត្រីនៃកម្ពុជាបានស្នើដល់ភិក្ខុសង្ឃបុរីពង្រីកជើងហោះហើររបស់ខ្លួនមកកាន់កម្ពុជាដោយការបើកជើងហោះហើរត្រង់ពីសង្ឃបុរីមកកាន់ក្រុងព្រះសីហនុបន្ថែមពីនេះសម្ដេចក៏បានស្នើឲ្យសង្ឃបុរីបង្កើនជើងហោះហើរដែលមានស្រាប់ពីសង្ឃបុរីមករាជធានីភ្នំពេញនិងពីសង្ឃបុរីមកកាន់ក្រុងសៀមរាបអង្គរការពង្រីកនិងបង្កើនជើងហោះហើរនេះដើម្បីឆ្លើយតបនឹងកំណើនអ្នកដំណើររវាងប្រទេសទាំងពីរដែលមានការកើនឡើងគួរឲ្យកត់សម្គាល់ការស្នើបែបនេះរបស់សម្ដេចធិបតីនាយករដ្ឋមន្ត្រីធ្វើឡើងកិច្ចប្រជុំទ្វេភាគីជាមួយលោក Laurent Wong នាយករដ្ឋមន្ត្រីសង្ហបុរីនៅថ្ងៃទី18ខែមិថុនាឆ្នាំ2024នេះបើតាមការបញ្ជាក់របស់លោក Jean-François Tan រដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការបរទេសនិងសហប្រតិបត្តិការអន្តរជាតិក្នុងសន្និសីទសារព័ត៌មាននាប្រលានជនហោះអន្តរជាតិភ្នំពេញនៅល្ងាចថ្ងៃទី19ខែមិថុនាឆ្នាំ2024ដើម្បីបង្ហាញអំពីលទ្ធផលសំខាន់ៗនៃដំណើរទស្សនកិច្ចផ្លូវការរបស់សម្ដេចធិបតីហ៊ុនម៉ាណែតនៅប្រទេសសង្ហបុរីលោក Jean-François Tan បានថ្លែងយ៉ាងដូចនេះថាហើយនៅលើវិស័យទំនាក់ទំនងប្រជាជននិងប្រជាជនដែរកម្ពុជាសង្ហបុរីអបអរសាទរចំពោះការកើនឡើងជាលំដាប់នៃចំនួនអ្នកទេសចរកម្ពុជាទៅសង្ហបុរីនិងចំនួនអ្នកទេសចរសង្ហបុរីមកកម្ពុជាហើយនៅក្នុងនេះទីប្រឹក្សាទេសចរកម្ពុជានិងក្រសួងទេសចរកម្ពុជាត្រូវបន្តធ្វើការជាមួយនឹងសហសមាភិកីរបស់ខ្លួនសង្ហបុរីហើយបន្ថែមពីនេះសម្ដេចធិបតីបានស្នើឲ្យភិកីសង្ហបុរីបើកការហោះហើរផ្ទាល់ពីសង្ហបុរីទៅទីក្រុងព្រះសីហនុបន្ថែមពីលើការហោះហើរផ្ទាល់ដែលមានស្រេចហើយនោះគឺពីសង្ហបុរីមកភ្នំពេញនិងពីសង្ហបុរីទៅទីក្រុងទៅសៀមរាបជាមួយគ្នានេះសម្ដេចធិបតីហ៊ុនម៉ាណែតនិងនាយករដ្ឋមន្ត្រី Laurent Wong បានសម្ដែងនឹងការពេញចិត្តចំពោះការកើនឡើងនៃជើងហោះហើរត្រង់ដល់ចំនួន50ជើងក្នុងមួយសប្ដាហ៍និងការកើនឡើងនៃចំនួនអ្នកធ្វើដំណើររវាងប្រទេសទាំងពីរនាយករដ្ឋមន្ត្រីទាំងពីរមានទស្សនៈរួមថាការជំរុញរំហូរទេសចររួមទាំងទេសចរពីប្រទេសទី3ជាវិស័យមួយទៀតដែលត្រូវពង្រឹង